ចឹងយើងនិយាយអំពីយុគមិញនេះគឺនិយាយអំពីមានពេកស៊ីតឯងឥឡូវនេះនិយាយអំពីមានផងប្រកាន់ទៀតហ្នឹងហើយມັນរាប់អានញាតិទេណែទៅលេយត្រង់ហ្នឹងហ្នឹងហើយបើអ្នកដែលប្រកាន់ជាតិត្រកតកូលហើយມັນប្រមូលសាច់ញាតិសន្តានថែមតែមើងងាយជាតិខ្លួនឬក៏ញាតិរបស់ខ្លួនព្រោះតែអាងខ្លួនមានចឹងអានឹងវិនិច្ឆ័យដែរណាញោមញោមអើយហ្នឹងហើយប្រយ័ត្នលោកចៅលោកណាបើអញ្ចឹងយើងនិយាយពីយុគមិញគឺនិយាយអំពីទ្រព្យសម្បត្តិមានតែយើងអត់មាននិយាយពីញាតិទេមែនទេញោមណាតែលើកនេះមានហើយនិយាយពីញាតិມັນប្រមូលសាច់ញាតិទេនិយាយរួមទៅមានតែឯងញាតិចង់ក្រមិនក៏ក្រទៅឲ្យតែខ្ញុំនឹងវាសុខអាហ្នឹងឯងវានេះហ่ะខ្ញុំវានេះហ่ะឥឡូវថ្មលើកឡើងសេចក្តីនេះចង់បញ្ជាក់ញាតិញោមថាមនុស្សប្រកាន់ជាតិប្រកាន់តកូលតើហើយនឹងមួយទៀតមិនមែនតែត្រឹមតកូលទេគឺប្រកាន់ទៅដល់ទ្រព្យសម្បត្តិអញ្ចឹងមាន3នេះជាសក្ខីភាពទី1ជាតិតតថាធោប្រកាន់ជាតិណែទី2ធនថាធោប្រកាន់សម្បត្តិទ្រព្យទី3គោតតថាធោប្រកាន់តកូលអត់អីទេសរសេរតន់ឯណោះញ៉ាញ៉ាញោមសេរខ្មែរបានណែបើសេរបាលីមិនតន់បើសេរបាលីក៏បានដែរល្អតាស្រួលចាំតាញ៉ាញោមជាតិតតថាធោចូលដាក់ស្រៈអាហើយតដាក់ស្រៈអេហើយតទៀតតឲ្យជើងថថឲ្យដាក់តតឲ្យជើងធហើយស្អេហើយស្អាហ្នឹងស្អោបើអញ្ចឹងដល់អានជាភាសាបាលីដែរជាតតថតធបើហ្នឹងឯងប្រកាន់ជាតិបើប្រកាន់ជាតិទី2ធនតថតធធនថាធូធណូជើងធណូតជើងថហើយតជើងធស្រោប្រកាន់ទ្រព្យសម្បត្តិបទី3គោតតថាធូគោដាក់ស្រោតហើយតទៀតហើយជើងថហើយតដាក់ជើងធដាក់ស្រោគោតតថាធូអាហ្នឹងមិនមែនប្រកាន់គោទេបើមិនមែនប្រកាន់គោទេលឺគោគោអូអញសង្ស័យគោដូចអាត្មាកលរៀនធរនេះដំបូងចាក់គោរោគោសោតរោគោជាគិតយើងអត់ចេះប្រែគោកើតទុកច្រើនតែប៉ិនមែនទេបើហ្នឹងឯងអញ្ចឹង3នេះជាដើមហេតុដើមចមដែលឲ្យប្រកាន់បើហើយមនុស្សញោមមនុស្សយើងកាលណាប្រកាន់អញ្ចឹងទៅគេរហូតចាំមើលញោមចំណាំមើលទៅរហូតឲ្យតែប្រកាន់អញ្ចឹងទី1គឺប្រកាន់ជាតិជាតិហ្នឹងជាស្រាតស្រេកប្រែថាកំណើតការកើតបើប្រកាន់ជាតិការកើត
ថាឯងហ្នឹងវាកើតនៅកន្លែងស្ដុកស្ដំគ្រាន់បើអីហ៎អាប្រកាន់ជាតិនេះញាតិញោមប៉ណ្ណបើរឿងជាតិនិយមអាហ្នឹងរឿងផ្សេងណាញាតិញោមកុំយកមកលោកឡំគ្នាជាមួយធរនេះខុសគ្នាណាញាតិញោមជាតិនិយមអាហ្នឹងរឿងផ្សេងប៉ណ្ណបើយើងនិយាយឲ្យស៊ីជម្រៅជាតិនិយមក៏ជារឿងប្រកាន់យ៉ាងដូចគ្នាប៉ណ្ណអាត្មាមិនទីងការជាតិនិយមអីមកលោកឡំជាមួយធរក្នុងសេចក្តីនេះទេព្រោះមានប្រទេសខ្លះជាតិនិយមខ្លាំងពេកតើមើលងាយជាតិផ្សេងទៀតអានតែជាតិខ្លួនឯងប្រទេសខ្លួនឯងគួសំស្ដុកស្ដំមើលងាយប្រទេសមួយទៀតថាប្រទេសនេះអន់ធ្វើជាទាសករដូចអ្នកទៅធ្វើការនៅស្រុកថៃស្រុកអីហ្នឹងអាត្មាធ្លាប់ឮនិយាយប្រាប់អាត្មាថាគេមើលងាយជាតិខ្មែរយើងណាស់ថាខ្មែរយើងមកធ្វើទាសករឲ្យគេអាត្មាថាអាហ្នឹងចឹងឯងគេប្រកាន់ជាតិដូចគ្នានឹងសេចក្តីនេះកុំបាច់ចាំតតទៅនិយាយជាតិឲ្យវាដល់ថ្នាក់ប្រទេសនោះនិយាយរឿងជាតិការកើតនេះញាតិញោមប្រកាន់ការកើតកើតខ្លះនៅក្នុងតកូលខ្ពងខ្ពស់ស្ដុកស្ដំកំណើតផ្លៃថ្លាកំណើតខ្លះកំណើតកើតមកវាមិនស្មើនឹងសត្វដេរិឆានផងកំណើតខ្លះអន់មែនតើណាញាតិញោមញាតិញោមដែលជួបប្រសពអីប្រទះឃើញហ្នឹងមែនទេញោមណាកើតថ្ងៃហ្នឹងស្អែកឡើងម៉ែយកទៅចោលក្នុងធុងសំរាមណាញោមឃើញគេប្រហោះ Facebook អីចឹងណាញាតិញោមមើលឃើញចឹងហ្នឹងហើយហើយមានមួយនោះមិនដឹងថាកូនហ្នឹងបានប្រមាណខែអីទេប៉ុនឃើញយកទៅចោលស្អាតណាកូនហ្នឹងរុំកម៉ាពោះគោចោលនៅរៀនផ្សារហ្នឹងហើយចោលនៅរៀនផ្សារគេក៏យកទៅចិញ្ចឹមអីទៅកូននឹងស្អាតណាណាមួយទៀតគឺរឿងជាតិហ្នឹងប្រកាន់រហូតដល់បែងគ្នាបែងវណ្ណៈគ្នាបែងទៅបែងឡែកណាថោកថោកសម្រាប់ពួកអស់នោះកន្លែងណាថ្លៃថ្លៃសម្រាប់ពួកអស់នេះជឿថាសប្ដងៃនឹងសបោចឹងដែរហ្នឹងហើយអញ្ចឹងហើយបានគេឲ្យយើងសិក្សាអំពីសិទ្ធប្រទេសណាក៏ដូចប្រទេសណាដែរគេឲ្យនិយាយអំពីសិទ្ធថាមនុស្សហ្នឹងវាមានសិទ្ធសេរីភាពស្មើគ្នាដៃពីរជើងពីរក្បាលមួយខ្លួនមួយហ្នឹងដូចគ្នាឲ្យវាសិទ្ធស្មើគ្នាកុំចែកត្រង់នេះកន្លែងវណ្ណៈស្ដុកស្ដំឯកន្លែងនេះសម្រាប់វណ្ណៈអន់ថយអញ្ចឹងទៅឈ្មោះថាវណ្ណៈនៃសង្គមមួយនោះប្រកាសជាមិនរីកចម្រើនទេមែនទេញាតិញោមញាតិញោមដែលអានប្រវត្តិលោកតាពលពតទេថ្មកើតមិនតាន់គាត់ទេកើតពីនោះតែគាត់ទៅស្លាប់កើជាងដែរទេប៉ុន្តែថាកើតពីនោះប្រវត្តិរបស់គាត់ណាហេតុអីបានគាត់ទៅជាកើតចិត្តគំនិតឲ្យវណ្ណៈខ្មែរយើងដឹកនាំទៅជាវណ្ណៈស្មើគ្នាទាំងអស់តាមទស្សនាវដ្តីមួយរបស់បារាំងគេសរសេរថាគាត់នឹងស្អប់វណ្ណៈពួកមូលធននិយមក៏បានន័យថាអ្នកដែលសម្បូរធនធានហ្នឹងមើលងាយជិះជាន់ខ្សែស្រឡាយពូជពងរបស់គាត់ដែរអញ្ចឹងហ្នឹងហើយគាត់ត្រូវជាប់បុកទៅរៀននៅស្រុកបារាំងហ្នឹងហើយទៅរៀននៅស្រុកបារាំងទៅរៀននៅស្រុកបលាក់បារាំងទៅអានសភើចំតែទ្រឹស្ដីរបស់ម៉ាក់លេនីនហ្នឹងហើយទ្រឹស្ដីរបស់ម៉ាក់លេនីនគាត់និយាយទៅពីរឿងបណ្ណៈទាសករហ្នឹងហើយ
Chúng nó cao chất khăn mà khăn. Chả mơ ngày nào mới anh đặt nòm một tí. Ở chân bỏ sân bàn nè đặt nòm. Thôi chứ nè đặt nòm. Còn sọp phụ nè miến nữa nè nhỉ. Miến ấy bán đồ chật mềm. Nè miến sẽ liệt không mang người tổng ổ. Nói nhôm đó. Nên thầm mình mềm dây rừng để vô bài rừng ấy. Thầm mình dây một cái hướng bà can chết sân. Thầm nó mình tổ chết hướng vô bài ấy. Thầm mình dây hướng thô nè. Bà can chết đó cái nè. Bà sẽ liệt không mang tổng ổ. Tớ bà gọt lên miến ốc nhà ấy. Cậu đông liên lẹ miến miến nè cổ. Ấy bà man cả đôi. Smile kia tổng ổ. Miến là nạc khoác mẹ nạ lư. Nói nhôm đó. Hay cần đánh cái chùm liên bà chia bố rốt bình phân bình tần nơi sọc sài tầm ớt hay cần năng ổ năng ấy tần nơi sài nó bàn cầm màm nẹ muối áo khám áo thao khám áo chênh tờ nẹ miên mấy cái đó cứ cho bà kì nó tần nơi khai đó ớt cần năng nó mà nạc mà mình toàn mà cả mà đang ở bên tần nia mà sơ vầy đá đang đang ớt xuống lại chẳng ớt cả để cầm tàu ở bên đang ớt xuống lại năng hay một toàn máu đấy đang máu bị prai để pin rúi vô cả năng nó na còn nó ọt máu đây chân bẩn nặng đang pê nó sma tầng ớt thế nhỉ nhở tay mình men ơi bẩn nặng chân tê cả đặc non bài ní on the day ọt chết bay liền nè mẹ nè nhỉ nhở hướng xây xây mà đầm đấy mà dễ rương và càng chết nè nghe thấy nhé mầm pê à hướng chay ọt sma cái nè nghe nhỉ nhở ọt sma cái nè chứ nghe à nẹt miên ta là nẹt miên hư ham mà đông tới to là nẹt có là hêm là ham họ tại ai xin bán này đó năng này hay đó là bên chân ta à nẹt miến khơi nhà nẹt có bơm nè đó là bên là nẹt có tầm mưa à nẹt miến mình hiên từ chuyện kể chân ta vẫn đách xảy ra pê và tê chiết na cả đó cả na vẫn đách xảy ra là thọ năng chưa ăn pê cả áp thủy vật và tê lúc ập từ một tỷ cả nhớ nhận nhau nhận nhau đôi chân này hai bàn dương cái đôi bị bay sừng kềm màu hơi và tê san tran một vinh năng ấy tới bán dương bà canh dốt nấu lịch thị bà chia thập bà tay mà vinh bà dù nâng mà vinh áo riêng tầng lai nâng thung tầng ngọt mình ra ngay nhìn không hãy riêng nẹ rư nẹ tôi cho rư nẹ thống cứ lư riêng nẹ rư chẳng sma ra bà này đã ai bà nặng nó sma ở tầng ngọt nẹ thống cứ riêng nẹ rư còn màu hãy bất tê lâu bị phục lộ cái tay tay thuở chẳng thị trả nổ nít má khăn nông niêm thma nị dây nít cứ tám sự đấy từ sự đấy nực khăn nông bà ra theo và sốt trong kia tha tìm bằng bớt đây và càng chiệt cả nàng dương miên ca bà càng chẳng á bóng mình men xong tay thà bà càng chẳng sốc cái bà càng chẳng vì nìa nhìn nhộn vì nìa chẳng đôi lông ta bồn bồn chẳng mong bí quát bà càng chẳng hay chẳng mơ chẳng mơ màu bị sọc bà răng vĩnh tư riêng bà răng tam phục vật thì cái đây khắc mình chạy lẹo bà mà nếp bằng ta chưa sử phơ khắc chết ta sử xê to khá bị trức sử đây bị nếp trức sử đây bị nốt ban bị cừu khắc ban bị ấy khắc mốc bà ta còn tự hiến là tam trức sử đây bà nạc bộ tiết sử co năng ấy bị ở bà nạc nẹ miên thư ba bà nạc có quật ban khu bà môi mắc quyền chân mỏng còn đừng thơ ở smart khá đồng hồ hộp bài hộp smart khá ai dạ đông mấy cái đó vậy anh bà bò mà chan chan rồi khá mẹ nói nhôm đó thấy sọp món sọp à nè chết luôn đúng không ta lưu chết vai cháu đúng không à nâng ấy bà nhà hát ngôn chất ban bà ông ta nâng ấy ca bà can bà nạ nâng ấy cứ nôm ở bình nìa mẹ nói nhẹ nèo sầm mây bà miền rương mồi tiền chẳng sẽ đạp nâng sẽ điên khá nè hướng nâng chẳng sẽ điên khá nè
គឺរឿងរបស់ព្រះបាទវិឌូរភៈស្តៀងគ្នានឹងលោកតាពលពតហ្នឹងឯងប៉ុន្តែនេះអាត្មាមិនទៅនិយាយទៅលោកតាពលពតរឿងអីផ្សេងទៀតអាត្មាមិនដឹងទេព្រោះនេះអាត្មានិយាយក្នុងន័យធម៌កំទាញអាត្មាទៅចូលក្នុងន័យនយោបាយវាខុសរឿងអាត្មានិយាយក្នុងន័យធម៌ក្នុងគាថាទី7វិឌូរភៈជាកូនរបស់នាងវាសភកតិយាបុត្របុត្រប្រុសរបស់នាងវាសភកតិយានាងវាសភកតិយានេះជាកូនរបស់ជាបុត្រីរបស់ព្រះមហានាមជាស្ដេចប៉ុន្តែជាកូនរបស់នាងស្រីរបាំស្រីភីលៀងនៅក្នុងវាំងទេតាមពិតនោះយើងនិយាយភាសាមួយឲ្យស្រួលស្ដាប់ទៅថាជាស្រីលេងសើចរបស់ស្ដេចទេរបស់ព្រះមហានាមនៃនគរកបិលវត្ថុបុរីញញមើលបានរឿងមួយទៀតហ្នឹងថ្ងៃណាចេះរឿងហ្នឹងមួយទៀតព្រោះណារឿងនេះវែងហើយព្រោះនោះព្រោះថាចង់ទេសអូវពឹសស្ដាយណាណីទៅប៉ុណ្ណោះតោះអាណិតញោមតំបេនទី8បើអញ្ចឹងថ្មលៃរឿងហ្នឹងឲ្យខ្លីឲ្យញោមស្ដាប់បន្តិចដើមចមនៃសាច់រឿងគឺអញ្ចេះប្របាទបសេនតិកោសលជាបចៅក្រុងនៃក្រុងសាវត្ថីគាត់ពេលដែលពុទ្ធជាអង្គម្ចាស់បានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពុទ្ធញាណគេល្បីរន្ទឺគ្រប់កន្លែងថាពុទ្ធជាអង្គម្ចាស់នឹងឯងជាស្រែបុណ្យដ៏ប្រសើរភិក្ខុសង្ឃរាប់ពាន់អង្គនៅក្នុងវត្តចេតពនញោមច្រើនណាស់ឧបាសិកាវិសាខាក្តីអនាថបណ្ឌិកសិទ្ធិក្តីតែងតែនិមន្តភិក្ខុសង្ឃទៅទាំងពាន់រាល់ថ្ងៃចឹងព្រះមហាក្សត្រប្របាទបសេនតិកោសលលោកគិតថាអាត្មាឯងជាសត្វជាក្សត្រផងជាស្ដេចផែនដីត្រឹមតែមិននិមន្តព្រះសង្ឃមកឆាន់នៅព្រះនគររឿងអីត្រូវចាញ់សិទ្ធិឃើញណាប្រហែលអនាថបិណ្ឌនិមន្តបានឧបាសិកាវិសាខានិមន្តបានចុះរឿងអីយើងធ្វើមិនបានចឹងសុំទៅនិមន្តព្រះសម្មាសម្ពុទ្ធក្នុងភិក្ខុសង្ឃមួយថ្ងៃ500ព្រះអង្គញោមយល់មើលច្រើនទេមួយថ្ងៃហ្នឹងមកពេលហ្នឹងគឺត្រូវតែយមពីពេលថ្ងៃត្រង់ហ្នឹងគឺត្រូវ500អង្គទៅឆាន់នៅក្នុងព្រះនគរទេហបាសិកាវិសាខា2000អង្គទេហណាតបិណ្ឌ2000អង្គភិក្ខុអកន្តកៈមកពីដែនផ្សេងៗមកចូលក្នុងក្រុងសាវត្ថីនេះឧបាសិកាវិសាខានិមន្តយកទៀត500អង្គហើយតាកណ្ដកមកវិណាក៏ដោយដឹងតែមួយថ្ងៃត្រូវតែជួប500អង្គហើយប្រកេតញោមអញ្ចឹងបរិជាលោកគិតថាត្រូវតែធ្វើទៀនអញ្ចឹងដែរមួយថ្ងៃ500អង្គនិមន្តចូលមកវាំងដើម្បីថ្វាយទៀនហើយទៅសុំថ្វាយព្រះសម្មាសម្ពុទ្ធបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គជាស្ដេចផែនដីទៅទូលព្រះអង្គថាជាស្ដេចផែនដីខ្ញុំព្រះអង្គសុំធ្វើទៀនជាមួយព្រះអង្គមួយថ្ងៃ500ព្រះអង្គតែសូមឲ្យព្រះអង្គយាងមកកាន់ព្រះបរមរាជវាំងរាល់ថ្ងៃជាមួយភិក្ខុសង្ឃ500ព្រះអង្គឃើញទេញាតិញោមសូមអញ្ចឹងញោមច្បាស់ហើយណាច្បាស់ហើយបើច្បាស់ចេះដល់ពេលព្រះអង្គទ្រង់មានប្រពន្ធនីការតបជាមួយនឹងប្របាទបសេនតិកោសលនឹងថាមហាបពិត្រតថាគតមិនអាចទទួលឆាន់តែមួយកន្លែងដដែលរាល់ថ្ងៃឡើយ
សូមមហាបពិត្រមេត្តាអនុគ្រោះចុះតថាគតត្រូវទទួលចង្ហាន់និងប្រោះសัตว์គ្រប់ទីកន្លែងមិនអាចទទួលចង្ហាន់តែមួយកន្លែងដដែលដដែលឡើយឃើញទេញាតិញោមអញ្ចឹងយោហេតុផលចំណុចនឹងទទួលប្របាទប្រសេនតិកោសលប្របាទប្រសេនតិកោសលលោកយល់មិនហ៊ានបខំព្រះឯងគ្មានអ្នកណាទៅបខំព្រះបានទេបើព្រះអង្គមិនទទួលគឺអត់ហើយអញ្ចឹងបើព្រះអង្គមិនអនុគ្រោះដល់ខ្ញុំព្រះអង្គក៏ហើយចុះប៉ុន្តែសូមព្រះអង្គមេត្តាឲ្យភិក្ខុសង្ឃ500ព្រះអង្គដើម្បីមកឆាន់នៅព្រះនគរចុះហ្នឹងហើយចឹង500អង្គទៅរាល់ថ្ងៃប៉ុន្តែរៀងរទិះរទិះបន្តិចព្រះអត់យាងទៅប្របាទប្រសេនតិកោសលលោកអត់ទៅចាត់ចែងទៀននឹងដែរលោកឲ្យអាមាត្យឲ្យនាងទាសីឲ្យនាងអ្នកធ្វើការចាត់ចែងទៀននឹងទៅហើយដល់យូរទៅណាញោមយូរទៅអាមាត្យក៏រទិះរទិះយីអាយាអ្នកប្រើក៏រយិចរយាហើយលោកមកមិនសូវយកចិត្តទុកដាក់ទៀតអ្នកយ៉ាប់ទៅមានអាចំណុចហ្នឹងមកវាសល់ដល់រាល់ថ្ងៃហ្នឹងឯងញោមមកថាសល់រាល់ថ្ងៃសល់ល្មេចបើព្រះយាងមកស្ដាច់ត្រូវទៅហើយចាំបើស្ដាច់យាងទៅនឹងដែរទាសីអាមាត្យប្រកាសជារູ້ដៃរູ້ជើងហ៎មែនទេញាតិញោមណាចិត្តដល់ស្ដាច់អត់យាងទៅស៊ីអញដឹងមិនក៏មិនទៅខ្ជិលមកព្រះមកផងឃើញទេញាតិញោមឥឡូវហ្នឹងដូចគ្នាណាមានផ្ទះញាតិញោមខ្លះបើនិមន្តលោកធំធំមិនបានយកលោកនេនទៅអត់សប្បាយចិត្តដែរឃើញទេញាតិញោមតែបើបានលោកហ្នឹងរៀងគ្រាន់បើបន្តិចទៅថ្វាយអង្គមឯងក្រាបចង់ដល់កទេលក្រមមកព្រោះបានលោករៀងធំមកនេះវាអញ្ចឹងញាតិញោមឯងហើយមិនតិចកន្លែងនេះអានិយាយនេះមានច្រើនកន្លែងណាបើបានលោកនឹងរៀងត្រូវមកសบายចិត្តតែបើលោកនឹងមិនសូវត្រូវទេគ្មានតណៈគ្មានបុណ្យស័កគ្មានទួលនីតិអីទេត្រូវរៀងប្រងើយថ្វាយអង្គមក៏ដូចមិនសូវពេញចិត្តហើយចង់ទេថាម៉េចក៏បានដែរទេម៉េចប្រាប់ម៉េចក៏ដឹងដែរដឹងទាំងអស់ប៉ិនគាត់ថាដឹងទាំងអស់ប៉ិនតែចង់បានតែដូចខ្លួនឯងហ្មងហ្នឹងដឹងណាស់ណាដឹងតែប៉ុន្តែបើបានឯគុណឯងមកដូចសុបាយចិត្តអញ្ចឹងមិនមែនមានតែឥឡូវតាំងពីព្រះគង់នៅម្លេះញោមតាំងពីព្រះអង្គគង់នៅថាបើបានព្រះអង្គយាងទៅព្រះមហាក្សត្រទៅរាល់ថ្ងៃស្រាប់ដល់ពេលព្រះអង្គមិនយាងទៅភិក្ខុសង្ឃ500អង្គមកឲ្យអាមាត្យឲ្យជួយចាត់ចែងទៀតរទិះរយិរយាអញ្ចឹងទៅភិក្ខុសង្ឃមើលទៅគេដូចអត់សូវខ្វល់ជាមួយថ្ងៃបាត់មួយមក499អង្គហើយកាលនោះព្រះអង្គចាត់តាំងឲ្យព្រះអានន្ទនឹងជាអ្នកនាំភិក្ខុសង្ឃ500អង្គទៅមានអានន្ទជាប្រធានណាញោមអើយអត់អីទេណាច្បាស់ហើយណាតាមរឿងនឹងជាប់ល្អហើយណាល្អណាស់បើល្អណាស់ very good ចឹងរមងល្អណាស់បើដល់ពេលមួយថ្ងៃបាត់មួយអង្គមួយថ្ងៃបាត់មួយអង្គមួយថ្ងៃបាត់មកហេតុអីបានបាត់ពេលខ្លះទៅដល់គេអត់ក្រាលអាសនៈឲ្យអង្គុយផងពេលខ្លះទៅដល់អាទឹកក៏អត់ឆាន់ឯងដឹងទៅធ្វើម៉េចទៅរាល់ថ្ងៃបើម៉ាក់ហ្នឹងឯងកន្លែងវាំងទៀតឃើញទេញាតិញោមអញ្ចឹងទៅយូរទៅបាត់មកបាត់មករហូតយូរទៅសល់តែអនន្តមួយអង្គឯង500អង្គអស់លីងអស់9499អង្គសល់តែព្រះអនន្តមួយអង្គ
ចឹងអំណន់ជាមកឆាន់ហ្នឹងទៅមកអង្គឯងសិបអាចារ្យនាំទេកាលអីពរិជាលោកសពមហារតីចង់ទៅថ្វាយទៀនពិខុសង500អង្គសិបមកដល់ជួបតាអំណន់មកអង្គឯងសួរម៉ាត់សុំមិនអាដែងមិនលោកតាណាអស់សំអង្គទេខ្ញុំព្រះអង្គមិនដឹងដែរមិនដឹងថាម៉េចមកលោកលែងមុនមកអស់លីនៅសល់ព្រះអំណន់មកអង្គឯងអញ្ចឹងពរិជានឹកកំណត់គិតថាប្រហែលមកពីយើងមិនជាប់សាច់ញាតខ្សែស្រឡាយជាមួយនឹងព្រះពុទ្ធទៅបានសំបីតែប្រសងមិនពេញចិត្តយើងផងណែឃើញទេញាតិញោមញាតិញោមញាតិអន់ចិត្តអន់បតីប្របាទប្រសេនតិកោសលហ្នឹងបើរឿងអល្អណាញោមប៉ិនរឿងត្រង់ថាក្នុងកពីខ្លះក្នុងធម្មបទខ្ជិលហ្មងស្ដាច់នោះសោយបើស្ងោយឆ្អែតហើយចូលទៅគាល់ចូលថ្វាយអង្គមពុទ្ធចិត្តតែសំដែងធោះស្ដាច់ចេះផ្ទុំលក់អញ្ចឹងទៅឆ្អែតពេកណោះញោមសមុកងងក្បែរក្រែទេណាញោមធ្លាប់ដឹងរឿងហ្នឹងក្នុងធម្មបទណោះកាលឆ្នាំទៅប្រទេសហើយមែនទេញោមណោះហើយញោមចាំនឹងអស់មិនសោយបើស្ងោយហើយទៅអង្គុយស្ដាប់ធោះមានបានស្ដាប់ទេណាងបើអ្នកអង្គុយនោះណាហ្នឹងហើយអញ្ចឹងមានរឿងហើយច្រើនណាស់ប្របាទប្រសេនតិកោសប៉ុន្តែសទ្ធារបស់លោកនៅតែមានរហូតអញ្ចឹងអញ្ចឹងលោកចាប់ដើមតូចប្រតិយលោកអន្តប្រតិយមកអំពីយើងវាគ្មានខ្សាច់ញាតខ្សែស្រឡាយអីជាប់ជាមួយនឹងពពុតឥឡូវនេះធ្វើយ៉ាងម៉េចផ្សាសាច់ផ្សាឈាមជាមួយវងតកូលរបស់ពពុតឲ្យបានវងតកូលព្រះអង្គហ្នឹងនិយាយអំពីខាងសក្យវងណាញោមនៅឯនគរកបិលវត្ថុបុរីនោះចាប់ថ្ងៃគេយើងតាមុនយើងបានទៅរីតែកាលហ្នឹងនោះកាលហ្នឹងមិនយើងទៅប្រទេសនេប៉ាល់នោះមែនទេញាតិញោមណោះហ្នឹងហើយប្រទេសនេប៉ាល់ហ្នឹងមិនទៅកន្លែងនគរចាស់ហ្នឹងគឺនគរកបិលវត្ថុបុរីហ្នឹងដល់ពេលផ្ញើរាជសារសសេរាជសារទូលបង្គំចេះដើម្បីទៅថ្វាយព្រះមហាក្សត្រនៃនគរកបិលវត្ថុបុរីខាងសក្យវងខ្សែស្រឡាយវងតកូលរបស់ព្រះពុទ្ធកាលនោះសោយរាជដោយព្រះមហានាមញោមលោកសោយរាជជាស្ដេចនៅនគរនោះហើយវងរបស់ព្រះអង្គទាំងអស់មហានាមក្តីស្អីណានាមកកោបមកសត្វតមៀសត្វអីរបស់ព្រះអង្គហ្នឹងទាំងអស់ខ្សែស្រឡាយព្រះអង្គដោយគិតថាបើជាប់ខ្សែស្រឡាយពពុទ្ធប្រកាសជាភិក្ខុសង្ឃបែបស្រឡាញ់លោកហ្នឹងនៅ500អង្គសល់តែអមន្តអង្គចឹងទេសេរីជាសាដើម្បីសុំភ្ជាប់សាសាច់ផ្សាយឈាមចង់សុំស្នើខាងរាជវងហ្នឹងដើម្បីរាជាពិស័យជាមួយនឹងអ្នកនៅនគរកបិលវត្ថុបរិយហ្នឹងមួយរាជសារក៏ធ្វើដំណើរមកដល់ព្រះនគរកបិលវត្ថុបរិយញោមមកដល់ហើយលឿនណាស់ឃើញទេអារឿងនិយាយចឹងលឿនណាស់បើកាលសរសេរឲ្យផ្ញើមិនដឹងប៉ុន្មានថ្ងៃទេបានដល់ព្រោះវាឆ្ងាយដល់ពេលមកដល់រាជសារនេះគេយកមកថ្វាយព្រះមហាក្សត្រពនាមមហានាមហ្នឹងលោកអានមកពិភាក្សានៅក្នុងរាជវង្សទាំងអស់ហ្នឹងថាស្ដេចយើងសក្យវង្សនេះជាវង្សដ៏ឧត្តមឧត្តមហើយប្របាទកោសលរាជនៅសាវត្ថីវង្សអន់ណាស់អន់ថយអន់ទៀបមិនអាចឲ្យនរណាមួយទៅភ្ជាប់សាច់ឈាមជាមួយព្រះបាទបសេនកោសលបសេនតិកោសលទេអញ្ចឹងមិនសមទេនេះឃើញទេអាហ្នឹងប្រកាន់អីញាតិញោមអានឹងប្រកាន់ជាតិនឹងតកូលមែននេះញាតិញោមណានឹងសារប្រកាន់ក្នុង3ហ្នឹងប្រកាន់ជាតិផងតកូលផងហើយទ្រព្យសម្បត្តិស្ដុកស្ដំមែននេះព្រោះអីអាងណាលោយអាងថាខ្លួនឯងនឹងជាស្ដេចធំផង
ហើយណាមួយតកូលឯងហ្នឹងវាសិតតែពីដើមមករហូតមកដល់បច្ចុប្បន្នគឺតំណាក់តំណងតែជាមួយសក្តិវង្សហ្នឹងកោលយៈវង្សឯងវង្សក្រៅពីហ្នឹងអត់ឲ្យជាប់ទេកោលយៈវង្សវង្សខាងមេដារបស់ប្រពន្ធហោសក្តិវង្សវង្សខាងបីដារបស់ប្រពន្ធមិនចឹងឯងញាតិញោមរឿងដាវហ្នឹងនោះកណ្ដឹងនោះមិនញោមចេះដែរមែនទេញាតិញោមណាហ្នឹងឯងចឹងមិនដឹងពភាសាម៉េចណាមួយខ្លាចអំណាចណែតកូលខ្សាត់របស់សាវត្ថីអនមែនប៉ុន្តែអំណាចខ្លាំងបើខាងសឹកសត្រូវវាយសង្គ្រាមគឺនគរកបលវត្ថុបរិយមិនអាចមានប្រៀបទេឃើញញាតិញោមតែបើនិយាយអំពីវណ្ណៈនៃតកូលហ្នឹងគឺទៀបណាស់ស្ដាច់ណាស់ស្ដាច់អនហ្មងគេចង់បានអីតែអញ្ចឹងតែបើសិនយើងមិនហើយប្រកាសជាប្របាទកសលរាជលោកខ្ញាល់ប្រតិយហើយហើយតែខ្ញាល់ប្រតិយហេងសុយលើកតបមកក៏ណាស់យើងក៏ណាស់អញ្ចឹងក៏រួមមើលអ្នកណាដែលអនផុតនៅក្នុងរាជវង្សហ្នឹងណាញោមបានព្រះមហានាមសម័យឃើញនាងម្នាក់ឈ្មោះវាសភកតិយាជាឈាមជ័ររបស់មហានាមហ្នឹងដែរប៉ុន្តែជាកូនរបស់នាងផ្កាមាសឃើញទេញាតិញោមបានន័យថានាងដែលបំរើការនៅក្នុងវាំងស្ដាច់ត្រូវការប្រមោមកស្ដាច់ត្រូវក៏អត់ទៅក្រោយមកមានកូនមួយហ្នឹងក៏គាត់មិនទទួលស្គាល់ទៀតមហានាមហ្នឹងណាញោមអត់ទទួលស្គាល់វាសភកតិយាហ្នឹងតែជាបុត្រីរបស់ខ្លួនឯងទេនៅតែជាកូនស្រីស្នំហ្នឹងមកហើយគេមើលងាយគេមើលថោកគេពេបគេជ្រីនិយាយរួមទៅវាស្មើនឹងអ្នកកញ្ចះដាច់ខ្លែងនៅនគរកបិលវត្ថុបរិយហ្នឹងអញ្ចឹងក៏ពិភាក្សាគ្នាមាននាងហ្នឹងហើយយើងប្រាប់ប្រឡំថាជាខ្សែរាជវង្សទៅតាមពិតមិនមែនទេប៉ុន្តែមិនមែនអាញាតទាំងឡាយដឹងថាមិនមែនទេប៉ុន្តែព្រះមហាក្សត្រមហានាមហ្នឹងដឹងថានឹងជាឈាមជ័ររបស់គាត់មែនទេញោមណោះយល់ទេហ្នឹងហើយយល់ហើយយល់ហើយតែរាជវង្សម្ដាយមីងម្ដាយមីព្រះណុចព្រះអាយកោព្រះអាយកាព្រះអាយកៃអីទាំងអស់ហ្នឹងគឺថាដឹងថានឹងមិនមែនខ្សែរាជវង្សទេអ្នកម្ដៅនៅក្នុងវាំងតែព្រះមហានាមលោកដឹងថាទោះបីយ៉ាងម៉េចក៏នាងក៏ជាកូនរបស់យើងដែរតែអ្នកក្នុងវាំងពីគ្រូគ្នាក្រុមប្រឹក្សារាជសម្បត្តិអីពីគ្រូគ្នាថាឲ្យនាងនឹងសមហើយវាកាច់ដាច់ថ្លៃយើងហ្នឹងអញ្ចឹងវាសមនឹងឋានៈក្សត្រនៅសាវត្ថីហ្នឹងសមហើយឲ្យទៅព្រះបាទប្រសេនតិកោសលលោកមិនដឹងថានាងនឹងកញ្ចះឬមិនកញ្ចះទេដឹងថាបុត្រីរបស់មហានាមមែនទេញាតិញោមមានអ្នកណាគេប្រាប់ថាហក់យកកញ្ចះនេះមួយទៅអ្នកណាគេប្រាប់អញ្ចឹងកុំឲ្យអន់ប្រតីចារាជសារមកយើងតែស្ដេចនិយាយអញ្ចឹងយើងព្រះចៅក្រុងកបិលវត្ថុបុរីសពប្រតីប្រទៀននាងវាសភកតិយាបវរកញ្ញាស្រស់ស្អាតពរិជ្ជបុត្រីរបស់ព្រះមហានាមដើម្បីទៅឲ្យក្សត្រឈ្មោះប្របាទប្រសេនតិកោសលឯក្រុងសាវត្ថីដើម្បីឲ្យធ្វើជាអគ្គមហេសីចឹងមកចុចចឹងមកចុះយកមិញប្របាទប្រសេនតិកោសលក្រែងបាននាងមលិកាមួយមែនទេញាតិញោមមានចាំរឿងយកមិញគេថាទី6มันបានមួយក៏នឹងมันជីកបំផៃខ្វែសួននោះហើយនាងយកមិញមិននាងជ្រៀងក្បែរសួនអបការអើយការរំជែកនោះហ្នឹងហើយអបការរំជែកកំពុងតែដេកគេមកកាច់នោះមានដេកនោះក្បែរសួននោះបានមួយមិនចូលអបិស័យជាមហេសីតែស្ដាច់ញោមស្ដាច់ចឹងហើយច្រើនចឹងហើយមែនទេញោមណោះ
នឹងហើយតិចតិចដឹកគុណឯងមិនយកមិញឬដាក់ពិសេសចាឡំមិញមួយទៀតហ៎ស្ដាច់ញោមស្ដាច់សម័យនោះអញ្ចឹងណាញោមអញ្ចឹងម៉ាមលិកាក៏មហេសីនាងវាសភខតិយាក៏មហេសីឃើញទេញាតិញោមសុបាយចិត្តណាបានមហេសីបើក្រោយមកតាំងកោនាងវាសភខតិយាណាញោមតាំងកោតាំងកោប្រសូតមកបានបុត្រាមួយល្អណាស់ញាតិញោមបានបុត្រាណាស់ស្ដេចស្រឡាញ់ណាស់ឲ្យតែបានបុត្រាអញ្ចឹងមិនហ៊ានដាក់នាមទេនឹកឃើញថាបញ្ជូនរាជសារទៅនគរកបិលពស្ត្រដើម្បីឲ្យក្សត្រនៅកបិលពស្ត្រប្រទាននាមឲ្យចៅលោកកូនរបស់នាងវាសភខតិយានិងកូនរបស់កបាទសេនតិកោសលដល់ពេលទៅដល់ក៏ពិគ្រោះគ្នាទៀតណារាជវង្សនោះពិគ្រោះគ្នាទៀតណាមានកូនប្រមែនកូនសាច់ឈាមយើងទេកូនកញ្ចះដាច់ថ្លៃនគរយើងទេតែដល់ពេលនិយាយតែឥឡូវដាក់នេះមិនទាន់បានដាក់ថាដាក់យ៉ាងម៉េចគាត់គាត់លន់មាត់ណោះគាត់ថាវៈលកៈវៈលកៈអាមាត្យនោះមកពីសាវត្ថីថ្លង់តិចឮដល់វិឌូរភៈនេះវាឮអញ្ចឹងហ៎កាលហ្នឹងមានអ្នកថ្លង់យ៉ាងដែរញោមណាញោមណោះហ្នឹងហើយដូចគេថាឆ្នាំមុនភ្លៀងអត់ទេអាពពាលដើរខ្លាំងណាគោខ្ញុំណែវាអញ្ចឹងវាមានអញ្ចឹងប៉ានេះអត់ឮស្ដៀងហ៎វៈលកៈនេះដល់វៈលកៈឮស្ដាប់ទៅវិឌូរភៈអញ្ចឹងបាននាមដល់ណាយកតំណឹងនេះទៅនគរសាវត្ថីវិញញោមទៅដល់នគរសាវត្ថីទូលព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនព្រះមហានាមជាព្រះអាយកោបានប្រទាននាមព្រះរាជបុត្រថាព្រះបាទវិឌូរភៈញោមចេះសរសេរទេវិឌូរភៈហ្នឹងមើលអាត្មាប្រាប់ញោមឲ្យសរសេរវិឌូរភៈហ្នឹងហើយវិឌូរភៈនឹងវោដសរេបើវោដសរេហើយដោដោមានដោដោនេះនៅសំឡេងដោបើមានដោដោនឹងដោដសរអូហើយនឹងដោទៀតបើសរអូបើនេះឌូបើដោដបលដោបាទហើយផោផោឲ្យដាក់អាថ្មិញមិញកដោ2ចឹងទៅអញ្ចឹងដល់ពេលអានភ្ជាប់ទៅវិឌូដៈធៈពួកហ្នឹងតែដកដោមកខ្យល់ធំមែនទេញោមណាយ៉ាងហ្នឹងវាសលេខធំបើធ្វើមកមកដោវិឌូដៈវិឌូដៈធៈវាអត់តត្រូវអញ្ចឹងមនាមហ្នឹងគឺវិឌូដៈធៈបាទត្រូវហើយណាហ្នឹងហើយតនាមអញ្ចឹងហ៎យកពនាមនឹងយកទៅដាក់ព្រះរាជបុត្រនឹងសពបតីណាប្របាទបសេនតិកោសសពបតីណាសពបតីដាក់នាមនឹងវិឌូរភៈស្រាប់តើបុត្រនឹងដឹងក្តីឡើងធំឡើងណាញោមពេញរូបពេញរាងសួរពមេដាបបៃដាថាចុះព្រះអយ្យកោព្រះអយ្យការបស់ទូលបង្គំនៅឯណារៀបរាប់ប្រាប់នៅកបិលវត្ថុបុរីអីចេះចុះទឹកខ្ញុំមិនដែលបានចូលទៅគាល់ព្រះអយ្យកោព្រះអយ្យការញាតិវងអីទេខ្ញុំម្ចាស់ចង់សុំអនុញ្ញាតពមេដាបបៃដាដើម្បីទៅចូលគាល់ថ្វាយលក្ខណៈដើម្បីស្គាល់ជាដូនមួយជាដូនពីរអញ្ចឹងណាញាតិញោមដើម្បីឲ្យបៃដានិងមេដាអនុញ្ញាតនឹងក៏ប្របាទប្រសេនតិកោសពញារិកសាទៅមុនញោមថាឲ្យវិឌូរភៈ
ជាបុត្ររបស់លោកដើម្បីយាងទៅកាន់នគរកបិលវត្ថុសាក់សួរសន្តានាស្គាល់ជាដូនជីតាប្រាយកោប្រាយកាអញ្ចឹងទៅព្រះរាជសារហ្នឹងក៏ទៅដល់ដៃពហុសរបស់ព្រះមហានាមនិងក្សត្ររាជវង្សនៅក្នុងនគរកបិលវត្ថុបុរីពិភាក្សាគ្នាទៀតហើយគេនិយាយថាម៉េចក្សត្រហ្នឹងគេថាម៉េចរាជវង្សថាម៉េចដឹងទេថាតកូលពួកឈាមថោកថោកមកហើយឃើញទេញាតិញោមប្រកាន់នៅតែប្រកាន់អញ្ចឹងឈាមថោកថោកមកហើយអញ្ចឹងនៅក្នុងវាំងទាំងអស់ហាមមិនឲ្យមនុស្សក្មេងមកឲ្យតែមនុស្សចាស់មកបានហើយហេតុអីញាតិញោមដោយសារកាលណាឲ្យក្មេងមកបើអាយុប្អូនវិឌូរភៈប្រកាសជាក្មេងៗហ្នឹងគោរពវិឌូរភៈមែនចឹងហ្នឹងញាតិញោមហ្នឹងហើយគោរពម្ចាស់បងអីចឹងទៅថ្វាយអង្គមម្ចាស់បងខ្ញុំត្រូវជាប្អូនចដូនមួយខ្ញុំម្ចាស់ត្រូវជាជាទូតមួយខ្ញុំម្ចាស់ត្រូវជាជាលួតជាលីអីចឹងទៅតែដល់ពេលក្មេងៗមកឲ្យមកចិត្តឯងហ្នឹងចេញទាំងអស់ឲ្យតែចាស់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 មកទៀតថាម្ដាយមីងម្ដាយមីអីចឹងទៅហើយបងស្រីអីចឹងបងស្រីចដូនមួយតែចាស់នៅហ្នឹងទាំងអស់ដើម្បីឲ្យវិឌូរភៈហ្នឹងធ្វើដំណើរមកដល់ជួវាំងឃើញចាស់ចាស់គោរពគេទាំងអស់ថ្វាយអង្គមគេទាំងអស់ពួកអត់មានក្មេងផងមិនថ្វាយអង្គមមែនទេញាតិញោមយើងទៅណាតនីទៅឃើញសើចាស់យើងមិនថ្វាយអង្គមគោរពគេហើយទំនៀមទម្លាប់គោរពហ្នឹងតាំងពីដងមកតាមិនតាំងពីដងតាំងយូរហើយទំនៀមទម្លាប់ចឹងនោះប៉ុន្តែឲ្យតែចាស់ទៅគោរពគេណាគោរពទាំងអស់ហើយកលែងអង្គុយញាតិញោមកលែងអង្គុយឲ្យវិឌូរភៈហ្នឹងប្រថាប់គង់មិនមែនលើកតែនសញ្ញណាអីមានក្រែមានស្អីក្បាច់ក្បោអីត្រឹមត្រូវទេអត់ទេអង្គុយលើករោហ្នឹងអង្គុយលើផ្ទាល់ហ្នឹងតែម្ដងណាញោមតើអង្គុយលើផ្ទាល់គោរពចាស់ចាស់អស់ទៅថ្វាយអង្គមគោរពសន្តានាអីសំដែងដូចមែនតែនអញ្ចឹងតែដល់វិឌូរភៈត្រឡប់ទៅវិញក៏ពួករាជវង្សហ្នឹងឲ្យក្មេងៗចូលមកហើយនាំគ្នាយកទឹកដោះដែលមានតម្លៃថ្លៃយកមកជូតកន្លែងអង្គុយនេះកុំឲ្យជាប់កពុះថោញោមនេះឃើញទេញាតិញោមលយទេលយទេលយទេអូលយណាស់កុំឲ្យជាប់កពុះថោវិឌូរភៈយាងទៅដល់ពាក់កណ្ដាលផ្លូវភ្លេចញោមភ្លេចរបងអេអត់បានយកមកដៃយកទៅកាន់មានប្រខ័ណ្ឌមកវិញអត់ភ្លេចត្រឡប់មកវិញញោមតើត្រឡប់មកវិញមានដឹងតែមកវិញណានៅក្នុងវាំងមានណាគេដឹងតែគាត់មកវិញដល់មកវិញឃើញក្មេងៗណាមកកកកឯងទៅអត់ឃើញឥឡូវអត់ឃើញតែឯងទៅឃើញហើយគេពងលៀនកន្លែងឯងអង្គុយគេថាកពុះថោកយកទៅដោះស្រស់យកមកលៀនដែលមានតម្លៃថ្លៃកន្លែងឯងអង្គុយថាឯងនឹងបថោកចាប់ផ្ដើមចងគំនុំតែម្ដងចាំមើលអញនឹងយកឈាមមកលៀនកន្លែងហ្នឹងឈាមពុះអស់ឯងគ្រប់គ្នាហ្នឹងហេញ៉ែញោមនឹងយកឈាមតាមបំពង់កមកលៀនកន្លែងដែលអ្នកឯងគ្រប់គ្នាយកទៅដោះស្រស់យកមកលៀនកន្លែងយើងអង្គុយឃើញទេញាតិញោមញាតិញោមវិនិច្ឆ័យមិនវិនិច្ឆ័យវិនិច្ឆ័យត្រឡប់ទៅវាំងវិញញោមទៅសាវត្ថីវិញពោពេញដោយកំផឹងពេញខ្លួនទាំងអស់ឃើញទេញាតិញោមតើដល់លើកទី1លើកតបមកមកព្រោះក្នុងសេចក្តីហ្នឹងថ្មបច្ចៈប្រាប់ញោមឯណាវណ្ណៈអន់ជាស្ដេចអន់មែនតែបើកម្លាំងទ័ពគឺអត់ខ្លាំងជាមួយសាវត្ថីបានទេមិនចឹងទេញាតិញោមអត់ខ្លាំងបានទេ
លើកតបមកពុទ្ធជាអង្គម្ចាស់នៅវត្តចេតពននោះព្រះអង្គគង់ប្រថាប់នៅហ្នឹងព្រះអង្គមើលឃើញវិស័យសត្វបើសិនជាតថាគតមិនទៅខ្វាត់ទេសក្យវងតកូលទាំងឡាយនឹងអន្តរាយហើយអញ្ចឹងវាឌូរភៈដឹកនាំតបទៅសុំអនុញ្ញាតពីបិតាមេដាវាសភៈខត្តយាខ្វាត់មិនក៏អត់ស្ដាប់ដែរអញ្ចឹងដឹកនាំតបទៅដល់ពះកដាពេលនោះមានដើមឈើពីរដើមដើមឈើមួយដើមមានម្លប់ទៅឈឹងទៅឆៃដើមឈើមួយដើមមានតែដើមតែអត់មានម្លប់ទេពពុតជាអង្គម្ចាស់ទ្រង់គង់ប្រថាប់នៅក្នុងក្រោមដើមឈើអត់មានម្លប់កដាថ្ងៃក្តៅញុំពេលនោះវាឌូរភៈដឹកនាំតបដល់នោះជួបព្រះអង្គក៏មកថ្វាយបង្គំគោរពព្រះអង្គហើយវាឌូរភៈទូសួរថាបបិទ្ធព្រះអង្គដល់ចម្រើនហេតុអីបានព្រះអង្គមកគង់ប្រថាប់នៅក្រោមដើមឈើដែលអត់មានម្លប់ឯដើមឈើមានម្លប់ហេតុអីព្រះអង្គមិនគង់ព្រះតមានពភាព្រះអង្គត្រាស់ថាមហាបបិទ្ធតថាគតសពបតីកន្លែងនេះក្តៅស្រួលអុយព្រះអង្គមិនទៅជាក្តៅស្រួលក្តៅណាព្រះអង្គកន្លែងនោះម្លប់ទៅឈឹងទៅឆេគួរព្រះអង្គទៅគង់នៅទីនោះមហាបបិទ្ធតថាគតអត់ក្តៅឡើយក្តៅរបស់តថាគតមិនមានទេតែព្រះអង្គពេលនេះក្តៅជាងតថាគតទៅទៀតឃើញញាតិញោមបបិទ្ធព្រះអង្គខ្ញុំព្រះអង្គក្តៅរឿងអីតថាគតគ្រាន់តែជាកម្ដៅថ្ងៃជាមកទេក្តៅប៉ុណ្ណេះនឹងតិចវិញពេលណាមួយមិនខានប៉ុន្តែកម្ដៅរបស់មហាបពិតនេះណាចងពីររហូតមិនអាចតិចឡើយឥឡូវនេះកំពុងតែក្តៅហើយអញ្ចឹងបានព្រះអង្គនិយាយអំពីការចងអាឃាតនឹងវាអន្តរាយចេះអញ្ចឹងដឹកនាំតបចូលទៅវាំងវិញទៅឃើញញាតិញោមតែវានៅអត់សុខនឹកឃើញអាគេយកទៅដោះមកលៀនអាកន្លែងអង្គុយហ្នឹងណាញោមនៅអត់សុខលើកមកម្ដងទៀតដល់ពាក់កដាលផ្លូវពពុតមកស្ទាក់ម្ដងទៀតឃើញទេញាតិញោមក៏ដឹកនាំតបចូលទៅនគរម្ដងទៀតលើកទី3អញ្ចឹងទៀតតើលើកទី4ព្រះអង្គពិចារណាមើលកម្មផលរបស់ខាងតកោសក្យវងថាសមហើយសមនឹងវិនិច្ឆ័យហើយដល់ព្រមដល់កម្មដល់ពេលវេលាហើយអញ្ចឹងទោះតថាគតព្យាយាមផាត់ក៏អត់ប្រយោជន៍ដែរចឹងព្រះអង្គលែងទៅខ្វាត់ទៅនេះដឹកនាំតបចូលទៅដល់ក្នុងនគរក៏បិលភ័ស្តតែម្ដងកាប់ធំពងពងកហ្នឹងញោមឈាមបាល់ម៉ានហ្នឹងយកមកលាងអាកន្លែងអង្គុយហ្នឹងញោមកាលហ្នឹងកាលហ្នឹងលាងទឹកដោះមែនទេញោមហ្នឹងអញ្ចឹងពេលដែលលាងទឹកដោះយើងយកឈាមចេញតាមពងកយកមកលាងអាកន្លែងដែលយើងអង្គុយហ្នឹងវិញកាត់សម្លាប់រៀលទាំងអស់អូអស្ចារ្យណាស់រឿងរ៉ាវនេះបើសិនជាយើងតាន់កាលនោះបែបមិនរស់ដូចគ្នាហ្នឹងមែនទេញោមណាញោមណាសម្លាប់រំគៀលនៅសល់តែម្ហងឯងគឺមហានាមនឹងតែម្ដងព្រះអាយកោញោមហេតុអីបានព្រះអាយកោនឹងវិឌូរភៈអត់សម្លាប់ព្រះនាងវាសភៈខត្តយាប្រាប់ទូលបុត្រឯងសម្លាប់អីក៏សម្លាប់ចុះតែអាណិតមេដាសុំទុកជីវិតឲ្យព្រះមហានាមផងអញ្ចឹងចាប់មហានាមបានអត់សម្លាប់ទេញាតិញោមតែក្រៅពីនឹងរៀលទាំងអស់រៀលពេញនឹងទាំងអស់យកឈាមមកលាងកន្លែងព្រះបាទវិឌូរភៈនឹងដែលគេធ្លាប់លាងទឹកដោះនឹងញោមអើយញាតិញោមអានឹងប្រកាន់អីណាប្រកាន់ជាតិផងប្រកាន់តកូលផងប្រកាន់ទ្រពផងថាឯងនឹងវាអស់ចាឯងនឹងវាក្រាន់បើនោះទីបំផុតអញ្ចឹងញាតិញោមណាការប្រកាន់នេះឲ្យដែលពុទ្ធជាអង្គម្ចាស់ព្រះអង្គ
ទ្រង់ត្រាស់សម្ដែងក្នុងបរាភវសូត្រនឹងថាអ្នកដែលប្រកាន់ជាតិទ្រព្យតកូលហើយមិនប្រមូលសាច់ញាតិសន្តានមើលងាយញាតិខ្លួនដែលហាងខ្លួនមាននេះជាប្រធាននាំឲ្យវិនាសមែនមែនទេអូនត្រូវទេត្រូវមកគេថាហ្នឹងទេហ្នឹងបើសិនជាយល់តែនឹងជាញាតិណាម្លោះវិឌូរភៈអត់ខឹងមកថ្នាក់ហ្នឹងទេមែនទេញោមណោបើយល់ទៅវិឌូរភៈនេះជាចៅផងជាកូនផងឬក៏ជាសាច់ញាតិផងប្រកាសជាវិឌូរភៈអត់ខឹងហ្នឹងព្រោះមកនេះមកបំណងរាប់ញាតិតាមកមកបំណងរាប់ញាតិទៅមិនមកសម្លាប់ឯណាប៉ុន្តែណាស់ដែលយើងនោះវាប្រកាន់ជ្រុលទៅបានទីបំផុតវិនាសអស់ហលីងអន្តរាយខ្ទេចខ្ទីអស់នគរនោះខ្ទេចកាលពេលហ្នឹងខ្ទេចបានរើនគរក៏បើលកោះមកធ្វើកន្លែងថ្មីកាលហ្នឹងយើងដូចទៅដល់ហ្នឹងដែរតែញោមញោមតែហ្នឹងយើងចេញពីកបិលលកោះចាស់មកកបិលលកោះថ្មីដែរតែកាលហ្នឹងនោះកបិលលកោះថ្មីនៅប្រទេសឥណ្ឌាកបិលលកោះចាស់នៅនេប៉ាល់បើហ្នឹងអាហ្នឹងរឿងហ្នឹងអញ្ចឹងរឿងហាក់រឿងហៅហ្នឹងមកពីប្រកាន់អញ្ចឹងឥឡូវយើងវិលមកសម័យបច្ចុប្បន្នវិញញាតិញោមញាតិញោមបច្ចុប្បន្ននេះក៏មានដែរច្រើនណាស់អ្នកមានហើយនិងអ្នកក្រជាប់សាច់ជាប់ឈាមគ្នាអ្នកមានអ្នកក្រចដូនមួយមានទៅអាចដូនមួយទៀតក្ររហូតទៅដល់អាបកើតបកើតនោះវាមានអាបកើតមានអាបកើតក្រអាបកើតនោះវាបានប្រពន្ធទៅវាមានធូធាហឹកហាក់អីចឹងទៅហើយប្រពន្ធគេខ្សែស្រឡាយគេអ្នកធូធាអ្នកធំដុំអាឯងខ្សែស្រឡាយអ្នកក្រទេប៉ុន្តែវាមកសែកគុកបានប្រពន្ធធូធាយើងនោះវាធូធាដែររហូតទៅដល់អាបងប្អូននៅស្រុកនោះវាសុំមកលេងនឹងពេញលេងនឹងពេញមកចង់លេងផ្ទះណែផ្ទះបងផ្ទះស្អីត្រូវជាសាច់ញាតិនឹងដែរណែបានមកណែដល់ឲ្យវាមកអានេះវាខ្លាចថោកខ្លាចខាំងណែសាច់ញាតិប្រពន្ធដឹងតែតកូលឯងនោះវាអន់ច្រើនណាអញ្ចឹងធ្វើហាក់បីដូចជាមិនរីករាយមិនពេញចិត្តរវល់ឡាមិនបាច់មកទេចាំថ្ងៃក្រោយទៅអញរវល់ណាស់គ្មានពេលនៅផ្ទះខកខានទៅពេលខ្លះអាមកដល់ហើយនឹងធ្វើដូចជាគំរូគំរើយធ្វើឲ្យគ្នានៅម្បានក៏ត្រឡប់ទៅវិញទៅពេលខ្លះមុខវាមិនអោយអាក្រោយក៏វាមិនបែរធ្វើឲ្យយើងនឹងអន់ចិត្តក៏ត្រឡប់ទៅវិញទៅរហូតទៅដល់លែងហ៊ានមកជន់អាផ្ទះគេអ្នកមាននឹងទៀតញាតិញោមជឿថាមានទេសប្ដាហ៍ថ្ងៃនេះអូសបោណាស់ញោមសបោណាស់ហ្នឹងហើយដល់ពេលសម្ាក់ហ្នឹងពេកណាសាច់ញាតិហ្នឹងវាអស់ហើយញាតិញោមអស់អាលីងទៅហ្មងញាតិញោមហើយអញ្ចឹងយើងត្រូវចាំទុកថាចំណុចនេះឯងដែលនាំឲ្យវិនាសមែនទេញាតិញោមណាថ្ងៃណាមួយអ្នកឯងត្រូវបែកគ្នាត្រូវលែងគ្នាជាមួយនឹងប្រពន្ធហ្នឹងប្រកាសជាមានថ្ងៃហើយមែនទេញោមហើយប្រកាសជាមានណាត្រូវយើងនឹងត្រូវពឹងអាបងប្អូនណាមួយគេនោះគេស្រាប់ដល់គេគួសំដែរគេទៅសែកគប់ឯងមកសាច់ឈាមយើងប៉ិនពីមុនមិនដែលចេះខ្វល់ខ្វាយជាមួយសាច់ឈាមសាច់ញាតិអីអញ្ចឹងចុះអញ្ចឹងបាច់ទៅខ្វល់អីថ្ងៃក្រោយត្រូវពឹងគេវិញណានេះងាកតនេះអត់ងាកតនោះអត់បានដឹងថានេះគឺអាងដែលខ្លួនឯងមានណាឃើញទេមិនប្រមូលសាច់ញាតិសន្តានមើងងាយញាតិខ្លួនដែលអាងខ្លួនមានហេតុនោះជាវិធាននាំឲ្យវិនាសមែនមែនញោមចឹងតោះយើងគិតដែរមើវងតកូលដែរណាក្នុងមង្គលសូត្រញាតិញោមរៀនជាមួយលោកគ្រូចារិកាហ្នឹងបានដឹងហើយការសង្គ្រោះញាតិជាមង្គលដល់ឧត្តមធ្លាប់ហ៊ានប៉ះឡើយហ្នឹងដែរសង្គ្រោះញាតិណាជាមង្គលដល់ឧត្តម
ឲ្យតម្លៃញាតិសង្គ្រោះញាតិមានសុខមានទុក្ខរួមគ្នាជាមួយញាតិជាមង្គលដល់ដំហើយបើរស់តែម្នាក់ឯងវិនាសឃើញទេញាតិញោមយល់មានសត្វប្រគួយមួយទៀតញាតិញោមខ្មាញ់និយាយរឿងប្រគួយមួយទៀតប្រគួយហ្នឹងនិយាយអំពីសម័យពពុទ្ធសត្វពពុទ្ធយើងនៅជាពពុទ្ធសត្វកើតជាព្រះមហាសត្វញោមពពុទ្ធសត្វកើតជាព្រះមហាសត្វបរិជាមកព្រះអង្គសោយរាជនៅក្រុងពិរាណសីលោកថ្ងៃមួយលោកសពតិចូលទៅពពៀតសួនសាប់ឃើញអាប្រគួយនោះវាចុះពីលើខ្លោងទ្វារវាំងមកធ្វើក្បាលងីងើងោកងោកអញ្ចេះទៅហាក់បីដូចកំពុងតែបន្ទន់កាយដើម្បីគោរពព្រះមហាក្សត្រហើយព្រះមហាក្សត្រសួរអាមាត្យអាមាត្យប្រគួយនោះវាធ្វើអីនោះបើពិតព្រះអង្គដល់ចម្រើនប្រគួយនេះជាធម្មតាអ្នកដតីដតីមិនដែលឃើញមកកងេកងប់អីចឹងសោះសង្ស័យប្រគួយនេះបែបគោរពព្រះអង្គព្រោះព្រះអង្គជាស្ដេចផែនដីអើបើអញ្ចឹងជួយចិញ្ចឹមប្រគួយនឹងផងណាអាសាយកចំណីយកអីឲ្យស៊ីផងជាប្រចាំថ្ងៃផងអាម៉ាក៏យកអាសាទៅហើយបរិជាក៏យាងទៅបាត់ទៅដល់បរិជាយាងមកពេលណាប្រគួយចុះមកគោរពរហូតហើយចំណីបានចឹងរហូតស្អាប់ថ្ងៃមួយអាម៉ាក់គេថាបើសំណប់ចិត្តរបស់បរិជាទៅហើយយកគ្រឿងឥសារយៈយោះខ្លះដូចជាសម្បាដូចជាស្អីតបតែងខ្លួនមកពាក់ឲ្យប្រគួយណាញោមធ្វើឲ្យស្អាតទៅដូចចោះសំយកប្រគួយស្ដាច់ណាញោមហ្នឹងហើយស្រាប់ដល់ពេលហើយភ្លេចខ្លួនណាអេស្ដាច់ក៏មានត្រង់គ្រឿងអញ្ចឹងអញឥឡូវក៏ត្រង់គ្រឿងដូចគ្នាមកដឹងយកគោរពស្ដាច់បានប្រយោជន៍អីទៀតទេមកត្រង់គ្រឿងដូចគ្នាឃើញញោមសាប់ដល់ស្ដេចយាងមកប្រគួយអត់ខ្ចីចុះមកណាអត់ខ្ចីចុះមកតល់អត់ខ្ចីចុះមកអញ្ចឹងស្ដេចឆ្ងល់ហីរដងចុះមកងោកដាក់ឯងលើកហ្នឹងមិនក៏អត់ក៏យករឿងនេះទៅសួរព្រះមហាសត្វទូអង្គប្រពោធិសត្វយើងហ្នឹងឯងថាបបពិតព្រះមហាព្រាជដោយសារប្រគួយនេះមិនចុះមកដើម្បីគោរពព្រះអង្គព្រោះប្រកាន់ថាខ្លួនឯងហ្នឹងគឺមានឋានៈដូចព្រះអង្គដែរគ្រឿងឥសារយៈយុសមានដូចព្រះអង្គដែរហើយគ្រឿងប្រគួយសោះណាញាតិញោមមើលគេមកបំពាក់ឲ្យសោះណាភ្លេចខ្លួនឯងលែងទៅគោរពគេទៅព្រះជាចេញរីកបញ្ជាថាអាមាត្យចាប់ពីថ្ងៃទៅកុំរវល់ជាមួយវាបាច់ឲ្យវាស៊ីទេអត់រហូតចឹងទៅណែអាហ្នឹងឯងប្រកាន់តកូលប្រកាន់ជាតិមែនទេញោមណោះកុំភ្លេចខ្លួនមែនទេញាតិញោមយ៉ាងហ្នឹងដូចខ្មែរលើកឡើងថាបានប្រពន្ធអ្នកមានហ្នឹងកំភ្លេចអាខ្លួនឯងលះហេមលហាមនេះចេះតែភ្លេចតែដល់ពេលថ្ងៃណាមួយវាក្លាប់ចាក់ក៏ណាយក៏ខ្លួនឯងអញ្ចឹងបានថាប្របាក់ណាមនុស្សបើក្រហើយធ្វើអ្នកមានក្រឡើងទៅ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 មានទៅស្រួលរៀបរឹកក្រទៅមានស្រួលរៀបរឹកឯងមួយថ្ងៃទៅជួយយើងធ្លាប់ក្រហើយនោះមែនទេញោមណាអ្នកដល់អាមានធ្លាក់មកក្រវិញដល់រៀបរឹកអីម៉េចទេនេះបបាទេបបាទណាស់ញោមអញ្ចឹងបានគេអ្នកប្រាជ្ញាគេយល់សេចក្តីហ្នឹងគេវិភាគចំណុចហ្នឹងណាស៊ូកុំឲ្យមានវិញឲ្យវានៅមធ្យមល្មមវិញណែវាខ្លាចតែឡើងទៅដល់ចុងថ្នោតធ្លាក់មកបាក់គេសុខចិត្តនៅត្រឹមល្មមក្បែរក្បែរគល់ណោហ្នឹងទៅធ្លាក់មកបើចុះអ៊ូលអ៊ូលចុះបានណាស់ញោមណាស់ណែអាឡើងទៅលើថ្ងៃណាមកវាអស់ណែមានឯធ្លាក់មកក្រណាកុំថាឡើយទៅជំនុំចំណោមអ្នកស្រុកអ្នកភូមិជាមួយគ្នាមុខអត់ហ៊ានមើលគេទេមែនទេញោមទៅណាធ្លាប់ឯកាលកទេក៏ហោមដាក់ព្រំអីអង្គុយ
ហើយដល់ពេលយើងទៅអាស្អីក៏អត់អាឡានក៏លក់អស់អាដីក៏ខ្ទេចខ្ទីអាលុយរត់ក៏ច្បាក់គេច្រើនដឹងណាស់មានអ្នកខ្លះចងកងាប់ដែរហ្មងមែនទេញាតិអូនអញ្ចឹងបើស្ដាប់ធម៌ព្រះហើយយកមកវិភាគត្រង់នេះសូមអ្នកទាំងអស់គ្នាទាំងឡាយញាតិញោមពុទ្ធបរិស័ទទាំងអស់សូមមេត្តាកុំប្រកាន់ជាតិតកូលហើយត្រូវប្រមូលសាច់ញាតិទាំងអស់គ្នាជួយស្រាក់គ្នាចាំគ្នាឲ្យតម្លៃប៉ុណ្ណេះហើយដើម្បីបញ្ជាក់នៅអត្តន័យនេះដើម្បីជាប្រយោជន៍សម្រាប់ពុទ្ធបរិស័ទប្រមាណប៉ុណ្ណេះសូមអនុមោទនាក៏អញ្ចឹងពគាថាទី7ដែលពុទ្ធជាអង្គម្ចាស់សម្ដែងថាអ្នកដែលប្រកាន់ជាតិត្រប់តកូលហើយមិនប្រមូលសាច់ញាតិសន្តានមើងាយញាតខ្លួនដែលអាងខ្លួនមាននេះជាប្រធាននាំឲ្យវិនាសសូមអនុមោទនាកុំឲ្យវិនាស